មកដឹងហេតុផល10យ៉ាងរបស់អ្នកអង្គការគិតមេញលើកឡើងពិភពស្ងប់ស្ងាត់មានតម្លៃជាងសម្ដីជាមតោសម័យបច្ចេកវិទ្យាមនុស្សគ្រប់គ្នាបានប្រាស្រ័យបណ្ដាញសង្គមនានាជាការបញ្ចេញមតិនិងបង្ហាញនៅអវ័យជាច្រើនទៅតាមបច្ចនានភាពរបស់សង្គមក្នុងនោះដែរអ្នកអង្គការគិតមេញបានគ្រប់គ្នាស្គាល់ថាជាសទ្ធិមានប្រក្រតីនៅស្រុកខ្មែរលោកគឺជាបុគ្គលជោគជ័យមួយរូបដែលតែងតែចែករំលែកនៅបណ្ដាផ្សព្វផ្សាយ ក៏ដូចជាជំនះដងល្អៗទៅកាន់ធនធានចំនួនក្រោយជិតស្ដែងកន្លងទៅនេះលោកបានចៃរំលែកនៅលើវណ្ណដាយសង្គមដោយលើកឡើងពីហេតុផលចំនួន10ដែលការរក្សាភាពស្ងប់ស្ងាត់គឺជាជំរើសល្អបំផុតលោកបានរៀបរាប់ដូចនេះថានៅក្នុងសង្គមមួយដែលពោពេញទៅដោយភាពបឹកនឹងការបញ្ចេញមតិឥតសំចៃភាពស្ងប់ស្ងាត់ពេលខ្លះមានដំណ ্লাই ជាច្រើនដូច hay 파จํานวน10ដែលការរក្សាភាពស្ងប់ស្ងាត់គឺជាជំរើសល្អបំផុតទី1រក្សាភាពស្ងប់ស្ងាត់ក្នុងកំឡុងពេលមានកំហឹងទី2កុំនិយាយនៅពេលអ្នកមិនមានចាពិតទី3រក្សាភាពស្ងប់ស្ងាត់រហូតដល់អ្នកបានយល់រឿងទាំងមូលទី4រក្សាភាពស្ងប់ស្ងាត់នៅពេលដែលអ្នកដតីចង់ប្រ ਾਬ អ្នកពីអវ័យមួយទី5កុំនិយាយពាក្យដែលអ្នកនឹងស្ដាយក្រោយទី6រក្សាភាពស្ងប់ស្ងាត់នៅពេលដែលពាក្យរបស់អ្នកមិនបានបង្ហាញអំពី អំពើល្អរបស់មនុស្សជាទីស្លាញ់របស់អ្នកទី7ជាវិងការនយ័យប្រសិនបើពីកសម្ដីរបស់អ្នកអាចនាំឲ្យមានការកឹកខំ ទី8សូមនៅស្ងៀមប្រសិនបើពាក្យសំដីរបស់អ្នកអាចប៉ះពាល់ដល់គេឈ្មោះនារីម្នាក់ទី9ចរិះភាពស្ងៀមស្ងាត់ប្រសិនបើពាក្យសំដីរបស់អ្នកអាចបំផ្លាញមិត្តភាពនិងទី10កុំអាណ័យនិយាយរឿងអ្វីមួយម្ដងទៀតប្រសិនបើអ្នកបាននិយាយវាពីរដងរួចទៅហើយបាទនេះគឺជាសំដីមាសទាំង10របស់អ្នកអាញាគិតមេញដែលផ្ដាស់ទឿនទៅដល់បងប្អូនអ្នកប្រាប្រាស់ម្លាញ់សង្គម គឺត្រូវតែរសាភាពស្មิงស្ងាត់ព្រោះភាពស្មิงស្ងាត់នេះគឺវាមានតម្លាយជាងអ្វីដែលយើងបាននិយាយទៅទៀតដូច្នេះសង្គមថាតាមរយៈពាក្យបែបទាំងអស់នេះអាចនឹងធ្វើឲ្យយើងទាំងអស់គ្នាមានការគិតពិចារណាដើម្បីជាកន្លឹះមួយសម្រាប់ការរំលឹកទៅដល់យើងទាំងអស់គ្នា